大家好，我是万能外卖李金河。万能外卖中文名极速外卖。2020年，我们承载着梦想和使命在柬埔寨上线，并迅速地站稳了市场，获得了广大的本地用户及中国用户的喜爱。于柬埔寨而言，我们是外卖新星，但对于我们而言，这仅仅只是起点。2021年，万能外卖将会成为柬埔寨最专业的外卖平台。我们将为广大的用户做到餐饮选择最多，速度最快，服务最好。最后，我在这边祝大家2021年牛气冲天，新年快乐。ដែលធ្វើអ្នកខ្ញុំឈ្មោះងោសិរីឃីមគឺជាបុគ្គលិកនៃផ្នែករដ្ឋបាលនិងសិទ្ធិមនុស្សនៅក្នុងផ្នែករដ្ឋបាលនិងសិទ្ធិមនុស្សនេះគឺយើងជួយសម្រួលដល់បុគ្គលិកទាំងអស់ក៏ដូចជាការជ្រើសរើសបុគ្គលិកផងដែរតាជា好我是财务部的张炫我们财务部主要负责公司的经营核算反馈公司的经营成果也是为公司发展以及经营决策提供依据的保障部门在此我代表财务部祝大家新年快乐牛年大吉祝公司的事业蒸蒸日上នៅស្រុកខ្ញុំបាទឈ្មោះសំណានតំណាងឲ្យក្រុមហ៊ុន VPay ហើយក្រុមហ៊ុន VPay យើងក៏មានសេវាកម្មធំធំមួយចំនួនដូចជា online shopping វេលុយបង់វិក័យប័ត្របង់ទឹកបង់ភ្លើងជាមួយនឹងបង់លក់ការទូរស័ព្ទទាំងអស់គ្នាអ្នកទាំងអស់គ្នាប៉ះតែឆ្ងល់ខ្លាំងហើយមែនទេថាបាននៅខាងក្រោយនឹងគឺឆានញ៉ៃពីព្រោះនេះគឺជាផ្នែក online shopping world ណាសួស្តីខ្ញុំគឺជាអ្នកដឹកជញ្ជូនរបស់ក្រុមហ៊ុន Wow Now ទុនទីរបស់ខ្ញុំគឺដឹកជញ្ជូនអាហារជូនអតិថិជនមិនថានៅពេលណាម៉ោងណាឬកន្លែងណាខ្ញុំនឹងដឹកជញ្ជូនឲ្យអ្នកឲ្យទាន់ពេលវេលានិងឆាប់រហ័សជាទីបំផុត